បាទជំរាបសួរអតិថិជនទាំងអស់អ៊ំប្រុសលោកតាលោកពូអ្នកមីងនិងអ៊ំប្រុសអ៊ំស្រីអឺឆ្នាំនេះជាឆ្នាំសូនជារូបមន្តជាឆ្នាំធម្មជាតិរបស់ខ្មែរបងប្អូនដែលកើតបញ្ហាអ្នកកើតជំងឺឬដងដោះតាមបាតធ្លាក់ឈាមតាមបាត ការទល់លាមកឬបត់ជើងសំប៉ែតឬឬដងខ្នាយមាន់ឬក៏ឬដងពងខ្យង បើពេលអស់លោកណាដែលគាត់បានប្រើជាថ្នាំរូបមន្តឃើញជាសញ្ញាផ្លាករបស់មហាទេពសិនឧខុងហារស់រនគឺมันខុសបំណងទេប៉ុនជាវហើយយកទៅហូបបើជាវហើយកុំយកទុកបោះចោលសូមអរគុណ ចូលទៅក្នុងហើយស្រួលបាត់ជើងស្រួលអីណាលោកគ្រូអើយស្រួលអត់មានប្របាកឈឺដូចមុនទេលោកគ្រូឥឡូវខ្ញុំថាទៅបានប្រហែលថ្ងៃប៉ុន្តែខ្ញុំលេបមួយថ្ងៃ3ដងខ្ញុំផឹកមួយថ្ងៃ3ដងលោកគ្រូអើយដល់វាឈឺពេកខ្ញុំផឹកមួយថ្ងៃ3ដងឥឡូវខ្ញុំព្យាយាម3ដង3ដងទៅឥឡូវវារួញចូលហើយលោកគ្រូឆ្នាំនឹងបងប្អូនជឿខ្ញុំចោះខ្ញុំអ្នកនៅខាងការីរំទេខ្ញុំទិញមកនឹងតែខ្ញុំឈឺរឹសដងបាតពេកដល់ដល់ពេលហើយខ្ញុំក៏ បានជឿជាក់លើលោកគ្រូលើម្ដាយគាត់នឹងអ្នកផ្សាយខ្ញុំមើលទៅដូចជាតំណងខ្ញុំក៏ទិញមកខ្ញុំជីវមកទៅឆ្នាំឬដងមែនប្រកែស័ក្តិសិទ្ធមែនប្រកែស័ក្តិសិទ្ធខ្ញុំជឿជាក់ខ្ញុំទៅមិនបានប្រហែលចូលមួយអាទិត្យទេនេះឥឡូវរូញចូលក្នុងហើយរូញអស់រូញស្រួលបាត់ដៃបាត់ជើងស្រួលណាស់អត់មានប្របាអីទេលែងឈឺដូចមុនលែងឈឺចាប់ដូចមុនហើយ។